OK ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជួបជាមួយខ្ញុំបាទទៀតហើយវ៉ាន់ថាថ្ងៃនេះដែរខ្ញុំចង់ធ្វើវីដេអូអំពីការនេះបើកប្រអប់ Honor X9C ទូរស័ព្ទឡើយគេប្រកួតប្រជែងគ្នាអឺចូលទឹកធន់ហើយមិនត្រឹមតាប៉ុណ្្នឹងណាឥឡូវគឺចូលទឹកក្តៅគេដាក់ត្រាំក្នុងស៊ុបស៊ីឈន់អីចឹងទៅបាទត្រាំក្នុងទឹកក្តៅថតក្នុងទឹកអីចឹងទៅបាទឥឡូវអា Honor X9C នេះក៏វាតាន់គ្រប់កលៈទេសៈអីចឹងដែររបៀបចឹងណាបាទប៉ុន្តែសូមបញ្ជាក់កញ្ចក់តែវាត្រូវចំណុចវាត្រូវបែកវាបែកដូចគ្នាបងប្អូនបាទអាហ្នឹងណាស្ដាប់ស្ដាប់ខ្ញុំឲ្យច្បាស់ដែរកញ្ចក់តែវាត្រូវចំណុចដែលរសើបវាត្រូវបែកវាបែកហើយអញ្ចឹងកញ្ចក់មិនមែនថាវាអត់បែកទេណាគាត់ថាវាធន់ជាងធម្មតាគាត់ថាបើត្រូវចំណុចវាត្រូវបែកវាបែកដូចគ្នាបាទហើយអានេះ329 free កដោសើតកប់កប់មាន Bluetooth speaker មានស្អីកាស Bluetooth តម្លៃឡើងតិចតិចមកកណោ free នេះ screen កញ្ចក់ OK បាទហើយធានាមួយឆ្នាំពីក្រុមហ៊ុនបាទហើយអានេះខ្ញុំអាន boxing ពណ៌ខ្មៅខ្ញុំធ្លាប់ថតច្រើនហើយមានពណ៌ស្វាយពណ៌អីចឹងណាពុកម៉ែបងប្អូនដល់ពេលថ្ងៃនេះខ្ញុំអាន boxing ពណ៌ខ្មៅឲ្យពុកម៉ែបងប្អូនបានទស្សនាបាទរកកបាត់ពះអត់ចង់ឃើញអានេះវាតានវាអីចឹងទៅចូលទឹកក្តៅទឹកអីបានទៀតវាខ្លាំងចឹងណាបាទវាអត់ខូចទេចូលទឹកក្តៅទឹកអីបានទៀតឥឡូវគេអួតខ្លាំងចឹងឯងទូរស័ព្ទឥឡូវគេអែមរបស់គេបាទនេះរូបរាងវាបាទនេះពណ៌ខ្មៅពណ៌ខ្មៅពណ៌ខ្មៅរាងប្រផេះអីចឹងណាពុកម៉ែបងប្អូនបាទនេះនេះកែមគេបាទលើក្រោមលើក្រោមវាគេធ្វើរាងជ្រុងអញ្ចឹងណាបងប្អូនបាទ OK នេះ Honor X9C បាទតាន់គ្រប់កលៈទេសៈតាន់គ្រប់ជ្រុងអានេះកាមេរ៉ាមុខគេពីរគ្រាប់បាទចាំមើលវាភ្លឺមកចេញហើយកាមេរ៉ាមុខគេពីរគ្រាប់ហើយវាដូច Dynamic Island អញ្ចឹងណាបងប្អូនបាទវាដូច Dynamic Island អញ្ចឹងវាមានអា punch hole វាឡើយហ្នឹងបាទកងកាមេរ៉ាគេមានស៊ុំមាសអញ្ចឹងណាបាទរំលែកឲ្យឃើញអនុភាព329ធានាមួយឆ្នាំអេក្រង់តាន់កែមអីតាន់ចូលទឹកក្តៅបាន សំខាន់ណាស់ចូលទឹកក្តៅបានទូរស័ព្ទឥឡូវបាទចូលទឹកក្តៅបានទៀតនេះអេក្រង់គិតពីមុខអញ្ចឹងណាបាទវាមានកាមេរ៉ាពីរគ្រាប់បាទមើលខ្ញុំធ្វើការ set up តិចសិនបងប្អូន Cambodia រូបរាងវាគឺអញ្ចឹងបងប្អូនបាទស្អាតរបស់គេនិយាយទៅទូរស័ព្ទឥឡូវវាអត់សូវផ្លាស់ប្ដូរឯងពីមួយឆ្នាំទៅមួយឆ្នាំវាដូរតិចតួចតិចតួចរូបរាងខាងក្រៅប៉ុន្តែអាបច្ចេកវិទ្យាខាងក្នុង spec គេអីវា MM ឥឡូវបាទ MM របស់គេអញ្ចឹងទៅហើយទូរស័ព្ទឥឡូវថោកបងប្អូនអើយថោកមែនតើវាប្រជែងគ្នាសិតចូលទឹកក្តៅទឹកអីបានទៀតឥឡូវមកអែមរបស់គេកាមេរ៉ាអីក៏វាស្អាតដែរបងប្អូនស្អាតគូសំរបស់គេឈីបអីក៏វាកប់ដែរអញ្ចឹងណាបាទកប់លំដាប់អា3ជាងរបស់គេហ្នឹងបាទស្អាតកាមេរ៉ាគេអីហើយគេមាននេះថតរូបគេមានច្រើន style ច្រើនអីយើងរើសអញ្ចឹងណាបាទហើយថ្មអានេះធំថ្មវាប្រហែលណា6000ជាងអ្នកស្រឡាញ់អាទូរស័ព្ទថ្មធំធំអីត្រូវហើយនេះថ្មវាដូចជានេះប្រើ chip Snapdragon 6 Gen 1 chip ណាហើយ RAM វាRAM វា 16G អើ RAM វា 12G បូក 12G វ៉ាវ RAM 24G បាទ resolution 2700គុណនឹង1224បាទ spec គេកប់ហើយនៅ X9C តាន់គ្រប់កលៈទេសៈហើយចូលទឹកក្តៅបាន memory 256G បាទថ្មខ្ញុំឆែកទៅដូច6000ជាងថ្មជាង6000ពែ OK អាហ្នឹងរូបរាងរបស់វាបាទហើយនៅក្នុងប្រអប់គេមាន OK ខ្លះទៀតអឺនេះគេមានអឺ case មាន case ថ្លាឲ្យមួយបាទសភៅណែនាំចូលចាក់ស៊ីមអីចឹងទៅហើយដុំសាកគេនេះដុំសាកធំដុំសាកគេ66វ៉ាត់បាទនេះអត់មានកាសទេអឺដោយសារគេ free អាកាសនេះឲ្យឯង Bluetooth speaker នេះក៏ Bluetooth ដែរនិយាយទៅកាដូកប់នេះអញ្ចេះបានគេហៅថាកាដូ premium ណាបាទ speaker Bluetooth កាស Bluetooth ហើយសិតតែគុណភាពប្រុសប្រុសមិនអន់ណាសិត20 30រៀលដែរអឺកាសគេអី speaker គេអីណាដាក់កាដូចឹងមកឲ្យភ្ញៀវវាគុណភាពចាំបាច់កាដូ10 20មុខស្អីទេស្រាកាដូយកទៅប្រើមិនកើតត្រែហ្នឹងដាក់អាកអញ្ចឹងចឹងមកបានវា premium ចង់និយាយចឹងណាសូម5ផ្ញើគ្រប់ក្រុមហ៊ុនផងណែកាដូដាក់ចឹងមកបានវាកប់ហើយ brand របស់យើងនេះដាក់ទៅ speaker Honor កាស Honor ដាក់មកកប់របស់គេឃើញទេចាំបាច់ទៅអូយតែញកាដូអាចោអាចចែមប្រាតការយកបោះចោលត្រែហ្នឹងខ្ជិលខ្ជិលច្រកយកទៅផ្ទះទៀតណាបើថា free free អត់កប់កប់ចេះមកល្អចឹងមកអាហ្នឹង OK ទទួលយកបានបើ free អាអេចាយយកទៅស្ដាំបានមិនបានរ៉ែខូចខ្ទេចខ្ទីអីមិនបាច់ទេនាំធ្ងន់ថងយកទៅផ្ទះហ្នឹងនាំពិបាកយកបោះចោលវិញទេចឹងណា OK ជម្រាបលា bye bye.